នេះអ្នកដែលចូលចិត្តលេងខ្លាអូក្លែនអញ្ចឹងខ្ញុំសុំឲ្យណែនាំកម្មវិធីនេះមួយនេះគឺកម្មវិធីនេះកម្មវិធីហ្នឹងគឺអាចដោនបានក្លែនហែកហើយភ្លាមៗតែម្ដងអញ្ចឹងគឺយើងចុចចូលមកនេះយើងយកពាក្យខ្លាអូក្លែនហើយនេះវាមានតាមសេរីនេះគឺគ្មានពងដោនឡូតមកចុចមានតាមសេរីមាននេះសិតតែខ្លាអូក្លែនទាំងអស់អញ្ចឹងឥឡូវខ្ញុំកំពុងតែដោនយកទី1នេះហើយនេះហើយនេះគឺជាទី4ទី4ខ្ញុំដោនហើយហើយនេះចាំមើល F4 វ៉ាវពីត្បូងច្រើននេះពីត្បូងពីចាំពេកទៅបាននេះនេះអូក្រោយឡើងនេះខ្ញុំកំពុងហែកក្លែនមួយទៀតហើយបាទអញ្ចឹងសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយណាវីដេអូក្រោយ